ក្នុងកិច្ចប្រជុំនេះរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងថានៅពេលបច្ចុប្បន្នក្រសួងមានតម្រូវការឲ្យមានការចូលរួមពីភាគីពាក់ព័ន្ធនានាដើម្បីអភិវឌ្ឍតំបន់អេកូទេសចរ ខណៈអំឡុងពេលកម្ពុជាកំពុងជួបប្រជុំនៃការរដ្ឋបាលអេកូវីដ-19គឺមានគោលដៅតំបន់អេកូទេសចរនោះដែលបានតាក់ទាញនៅភ្នាក់ទេសចរនៅក្នុងស្រុកឲ្យបានទៅទេសនាច្រើនជាងគេឯដំថងខុនរដ្ឋមន្ត្រីក្រសួងទេសចរមានប្រសាសន៍ថានៅក្នុងឆ្នាំ2020ក្រសួងទេសចររំពឹងថានឹងទទួលអភិភិយទេសចរក្នុងស្រុកចេញដំណើរកំសាន្តកើនប្រមាណ20%ប៉ុន្តែបើនិយាយអំពីភ្នាក់ទេសចរអន្តរជាតិគឺមិនមានកំណើននោះទេ ទោះបីជាយ៉ាងណាក៏ដោយដើម្បីត្រៀមទទួលនៅភ្នាក់ទេសចរអន្តរជាតិនៅក្រោយវិបត្តិកូវីដ-19អាយដាមបានស្នើដល់ស្ថាប័ននានារួមគ្នាជំរុញការអភិវឌ្ឍវិស័យទេសចរនៅក្នុងនោះតំបន់អេកូទេសចរមិនទាន់មានផ្លូវគឺត្រូវស្ថាបនានិងជួសជុលផ្លូវចូលទៅកាន់តំបន់ទេសចរផ្សារភ្ជាប់នៅបណ្ដាប្រព័ន្ធទូរសាពនិងរៀបចំបណ្ដាញទឹកស្អាតជាដើមដើម្បីទាក់ទាញកំណើនភ្នាក់ទេសចរទៅកំសាន្ត រោគចំណូលជូនទៅដល់ប្រជាពលរដ្ឋក្នុងសហគមន៍និងការអភិរក្សព្រៃឈើនិងធនធានធម្មជាតិនៅក្នុងសហគមន៍លោកជុកចំណូលប្រធាននាយកដ្ឋានអភិវឌ្ឍទេសចរនៃក្រសួងទេសចរបានដឹងនៅក្នុងអំឡុងពេលនេះគឺក្រសួងទេសចរបានចុះសិក្សាតំបន់អេកូទេសចរដែលមានភ្ញៀវទេសចរទៅឧស្សាហ៍ទៅលេងច្រើនរួមមានតំបន់អេកូទេសចរភ្នំខ្នងផ្សាចាក់ខេត្តកំពង់ស្ពឺសហគមន៍ទេសចរផាត់សណ្ដាយខេត្តកំពង់ធំសហគមន៍អេកូទេសចរ ទឹកជប់ខ្នាពោខេត្តសៀមរាបសហគមន៍ទេសចរទួលពាន់តាឡីចាក់ខេត្តព្រៃវែងជាដើមដើម្បីដាក់បញ្ចូលសកម្មភាពទេសចរទទួលភ្ញៀវទេសចរប្រកបដោយភាពតេទាញលំបន្តថាកន្លងមកកម្ពុជាតាមតំបន់អេកូទេសចររមណីយដ្ឋានទេសចរតំបន់ទេសចរវប្បធម៌និងតំបន់នានាជាច្រើនទៀតដែលភ្ញៀវទេសចរអាចទៅទស្សនាកំសាន្តបានគឺមានប្រមាណជាជាង500-550កន្លែង ហើយតំបន់ទេសចរភិជាច្រើនមិនតមានផ្លូវស្អាតប្រព័ន្ធទូរសាពប្រព័ន្ធទឹកស្អាតនិងប្រព័ន្ធអគ្គិសនីសូឡានោះទេតាមការបញ្ជាក់មិនបាញ់មិញនេះគឺសហគមន៍ខាងបរិស្ថានលោកមានប្រមាណជាជិត 2020ហើយឬក៏សហគមន៍នៅត្រូវការការជួយបន្ថែមទៀតបាទនៅដល់ពេលនេះយើងតាមតួលេខរបស់ក្រសួងនយោបាយបូករបស់នឹងយើងមានគោលដៅប្រហែលជាជាង600កន្លែងណាបើមានតាំងពីគោលដៅទេសចរវប្បធម៌សាសនាគោលដៅអេកូទេសចរទេសចរផ្សងព្រេងគោលដៅតំបន់ឆ្នេរគោលដៅបែបជីវិតទេសចរគោលដៅបែបសហគមន៍ទេសចរហ្នឹងយើងមានប្រមាណជាង600កន្លែងដែរមានការអភិវឌ្ឍជាយើងហៅថាមានសម្បត្តិហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់នៅក្នុងការទទួលភ្ញៀវតម្លៃ
ដល់ស្រាវជ្រាវនិងជំរុញការអភិវឌ្ឍសកម្មភាពទេសចរនិងអេកូទេសចរនៅតាមសហគមន៍ដែលមានសក្តានុពលតាមរយៈការរៀបចំដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំក្រុមការងារអន្តរក្រសួងគ្រប់គ្រងនិងអភិវឌ្ឍ សហគមន៍ទេសចរនិងអេកូទេសចរដើម្បីលើកទឹកចិត្តនិងដោះស្រាយបញ្ហាប្រឈមនានារៀបចំការបណ្ដុះបណ្ដាលផ្សព្វផ្សាយនិងពង្រឹងសមត្ថភាពសមាជិកសហគមន៍ជាដើម។